អាបងខ្ញុំមានត្រីឆ្លាមហ៎ អញមានបកួយ អាបងបើសត្វទាំងពីរនឹងតាមគ្នាមិនគិតថាមួយអ្នកឈ្នះ អញគិតថាបកួយជាអ្នកឈ្នះ អត់ទេខ្ញុំថាត្រីឆ្លាម អញថាបកួយ ត្រីឆ្លាម បកួយ ត្រីឆ្លាម បកួយអូក៏តៃវាយបកួយអញ អើយងាប់ហើយងាប់ត្រីឆ្លាមគេបានបងអើយបងម៉ែ អើយស្អីស្អីមានរឿងស្អីទៀតហើយ បងម៉ែអាបងវាយត្រីឆ្លាមនឹងងាប់បាត់ហើយ វាយត្រីឆ្លាមហីហេតុណាត្រីឆ្លាមហីអញស្មានតែត្រីឆ្លាមស្អីហើយត្រីឆ្លាមតុក្កតាហ្នឹងចេះងាប់ដែរ ងាប់ហ្នឹងហើយបើបងវាយផងឡើងជង្គង់ផងឡើងកែងផងគ្នាឡើងងាប់បាត់ហើយ ឯងក៏ចេះតែថាអញវាយត្រីឆ្លាមហើយយោហើយញ៉ាំវាយបកួយអញមុនតើបបកួយអញងាប់ឡើងបាស់ជើងចងាងងាងឯងនិយាយមុនគេអាច អញនិយាយមកប្រគួយ អូអញ អើបងមកវាយខ្ញុំ គេវាយអញ្ចឹងសោះហើយអាណាប្រើហើយនិយាយជាមួយបងហើយអញទៅអី មែនតាឯងនេះបើការជំនាន់ខ្ញុំនៅតូចតូចដឹងតាមពាត់ឡើងខ្នងនេះនិយាយអត់ស្គាល់បងស្គាល់កូនចឹង បងមកកាន់ជាបង ពុកអាមិនបានកាន់ជើងបងឯងទេតែឯងជាបងគេនេះគួរចេះគោរពបងខ្លះផងអាស្ខាឯងក៏ចឹងដែរកុំវិនាសណាស់ពេកព្រលឹមឡើងបើកភ្នែកមិនទាន់ទេលឺមាត់យំប៉ងពេញផ្ទះបើថាតូចតូចទៅពងថាតែនេះអាយុ5 6 10អស់ហើយ ម៉ែណាឯងអាយុ5 6 10អស់ហើយកូនគេ5 6 10គេមានសង្សារអស់ហើយឯងវិញគិតតែពីវាយគ្នា អញ្ចឹងពងម៉ែចង់ខ្ញុំមានសង្សារដែរមែនបើចង់ឲ្យមានខ្ញុំទៅយកមក អីម៉ាអាលបលយកនេះម៉ែឯងមិនបានចង់ឲ្យឯងមានសង្សារទេគ្រាន់តែឧទាហរណ៍ឲ្យឯងស្ដាប់កុំឲ្យប៉ិនឆ្លោះគ្នាពេកណោះឆ្លោះគ្នាលឺដល់ផ្ទះគេផ្ទះឯងពុកនេះវាខ្មាស់គេ អូអ្នករាជអ្នកនាតនេះអាសង្ហាកតុយឆ្លោះគ្នាទៀតហើយមែនព្រោះខ្ញុំលឺសលេងយំដល់ផ្ទះខ្ញុំហ៎ អូហ្នឹងឯងនេះវាឆ្លោះគ្នាទៀតហើយព្រលឹមឡើងវាវាយគ្នាយំឲ្យអំពង ងាប់ហ่ะកូនឯងចិត្តកន្លះកំមុំអស់ហើយនៅវាយគ្នាទៀតហេអាសង្ហាកតុយពួកឯងធំធំអស់ហើយនៅវាយគ្នាយំទៀតអត់ចេះខ្មាស់គេ អឺនេះគ្រាន់តែវាយគ្នាយំសិនចាំបាច់ខ្មាស់គេដែរ អើមែនតាមីអូនគ្រាន់តែវាយគ្នាយំសោះចាំមិនខ្មាស់គេដែរចុះគេវាយអញយំមិនចោះខ្ញុំនិយាយតែការពិតតាពងម៉ែ កូនឯងមិនត្រឹមតែចេះវាយគ្នាថែមទាំងឆ្លើយទៀតហ៎អញវិញទូគេវាយយ៉ាងណាក៏មិនចេះយំដូចពួកឯងដែរ អាស្ខាហើយតណាណា អាសង្ហាឯងចង់ធ្វើអីអញហ្នឹងអូយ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  វាយមីឯងចឹងហ่ะ អាសង្ហាមិនមែនឯងវាយអញចឹង ម៉ែអាស្ខាម៉ែវាយមីឯងចឹងហ่ะ ចុះក្រៃមកហ្នឹងគាត់និយាយថាទោះគេវាយគាត់ប៉ុណ្ណាក៏គាត់អត់ចេះយំហើយឥឡូវមិនមកគាត់យំចាំ អ្នករាជអ្នកនាតបដៅកូនឯងចេញទៅមកអាងាប់ ណាចេះយំដែរសោះអូយអូយអូយ មិនណែហែងមិនណែមិនណែអាវាយបងប្អូនឯងមិនជុំទេងប់ទៅវាយគេទៀតណា ចុះគេឲ្យគាត់ថាចឹងធ្វើអី តែមិនមានណាចាស់ទុំក្នុងស្រុកថ្ងៃក្រោយឯងកុំធ្វើចឹងទៀតណា បាប កុំបាតមាត់ ដងហើយ មកពួកយើងលេងកៃជើងមួយ ឡោហេតែយើងលេងតែ3នាក់បានហើយមិនឲ្យ2នាក់បងប្អូននោះលេងទេណា អឺឲ្យពីរអ្នកបងប្អូនលេងទៅអីបើពីរអ្នកបងប្អូននឹងខូចសឹងអីហ្នឹង អូខយមកជុំឯងងំខាងពួកវាឆ្លុះគ្នាហ្នឹងមក អើពួកឯងធ្វើអីហ្នឹង អញលេងកៃជើងមួយ ពួកឯងសំលេចដែរ លេងដែរ អើហើយវាមិនពួកឯងគាត់តែពួកអញសុំលេខជាមួយសោះធ្វើដូចភ្ញាក់ផ្អើលខ្លាំងម្ល៉េះ មានអាម៉េចមកប្រឯងនឹងប្អូនឯងខូចហ្នឹងហើយបានពួកអញភ្ញាក់ផ្អើលហ៎ មែនហើយចឹងហើយបានពួកឯងអត់ឲ្យលេងជាមួយអាខុយមកជុំទេងំឆ្លោះគ្នាពីរនាក់បងប្អូនឡើងប៉ងអញថ្លង់ អូពួកឯងពួកឯងញ៉ាំឆាប់ឆ្លោះគ្នាតើ មានតើព្រោះពងម៉ែអញនិយាយថាបើពួកអញឆ្លោះគ្នាទៀតពួកគាត់ដេញអញចេញពីផ្ទះចឹងហើយពួកអញឈប់ឆ្លោះគ្នាហើយ ហេកទឺខ្នុតបើពួកវាឈប់ខូចហើយយើងគិតអាម៉េចយោ ឲ្យពួកវាលេងដែរដឹងអញក៏គិតអញ្ចឹងដែរ អឺបើពួកឯងឈប់ឆ្លោះគ្នាហើយពួកអញឲ្យពួកឯងលេងក៏បានដែរ អើបើចឹងមកប៉ាវ អឺមកប៉ាវស៊ីងសុងយេសង្ហាចាញ់សង្ហាចាំទេ មកពួកឯងចេះក្រាបទាំងអស់គ្នាចឹងពួកឯងលេងខូចទៅដឹង វាចៃដល់ហ្នឹងណា អត់ទេមកប៉ាវសាមអី អឺកទឺអាសង្ហាចិញ្ច្រឹកខូចហើយ បាច់ចឹងបាច់ទេតើវាយរត់អញដេញចាប់ អឺមកអាសង្ហាចាប់មកចាប់មក កតុយកំរត់កំរត់កតុយ ពួកអត់ហ្នឹងមកសង្ហាចាប់ពួកយើងចឹង កំរត់កតុយអញចង់ចាប់ឯងមកចោះកំរត់ សង្ហាលេងចឹងអត់សប្បាយទេណា អាសង្ហាមែនលេងចាប់តែបងប្អូនឯងចឹង មកពីអញគ្រឹះវាពេកបានអញចង់ដេញចាប់តាវា អាសង្ហាតែលេងចឹងមិនសប្បាយ ម៉ែណាបងដេញចាប់ទៅខ្ញុំខ្ញុំហត់ឡើងចង់ឲ្យខ្យងងាប់ហើយ មកពីអញចង់ឲ្យវាចាំទីកតុយជំរឿអញដេញចាប់ឲ្យទោះតបាន ឈប់អាសង្ហាបាយលេងចឹងមិនលេងទេ មែនតាតពួកយើង អេឈប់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 អញដេញចាប់ទាំងអស់គ្នាក៏បានដែរ អើលេងចឹងបានសប្បាយមកចឹងមកណែខាងណាខាងណាសង្ហាអញខាងណាចឹង ចាប់បានក្បាលក្បាលចាំទីចាំមកចាំមកណែ អកទឺកទឺចាំទី ចាំមក ខាងណាខាងណាតែខាងណាខាងណា ណែចាំមក ចាំមកចាំមកទៅខាងណាហេពួកឯងហត់ដល់ ហត់ អឺបើហត់អញ្ចឹងបើបាននំស៊ីមិនដឹងល្អមិនទេណោ អឺមែនត ពួកឯងចាំមកផ្លែតណា អឺ នេះណា អឺ នេះមកកតឿ អរគុណកតៃ នេះមកក្បាត អរគុណកតុយ នេះមកខ្នោត អរគុណកតៃ នេះមកអញ កតុយជួយណាបងបងហ៎ អឺបងឯងស៊ីទៅអីទេលឿនកៃជើងមួយធ្វើបាបខ្ញុំរហូត ធ្វើបាបវាណាតែនេះចាប់ទាំងអស់គ្នាសោះ ដេញចាប់ទាំងអស់គ្នាមុននឹងដេញចាប់តែខ្ញុំសោះអញ្ចឹងហើយនំនេះខ្ញុំឲ្យស៊ីទេ មើលអញសុំស៊ីដែរមើល អញអត់ឲ្យទេ ស៊ីដែរស៊ីដែរ អូអញបានស៊ីអត់ក៏បានស៊ីដែរអឺអឺបងអញ អូអូកតុយស្អត់ទៅមួយដែរអញបាញ់នឹងងាប់ អាលេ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  តែអញបាញ់មួយនឹងងាប់ ហេអាថាមិនអីហ្នឹងលេលេឆ្លុះគ្នាហ្នឹង ចាឃើញវាឲ្យនំអញស៊ីចុះ គ្រាន់តែឲ្យនំស៊ីសោះបងអញដែរកទៅលេងអញអញទៅប្រាប់ម៉ែឪពុក ទៅប្រាប់ម៉ែឪពុកតិចមានរឿងហ៎ទៅតាមវាសិនហើយបងអេឈប់នេះអូនឈប់មើលថាឈប់សិនមើលអូនងោរៃខឹងបងមែនទេ ម៉ែគេម៉ែគេខឹងទៀត ឈប់បងវាយតិចតួចសោះក៏យំដែរអូឲ្យមកយំចឹងមាត់ឡើងដូចកូនកាបីអូមើលបងធ្វើលេងតើអាកលីគីគីអាកលីគីគីឃើញអត់សើចបាត់អត់អូនទៅផ្ទះតែកុំឲ្យប្រាប់ពុកម៉ែ តែគាត់ក៏វាយគេទៀត ណា ថាម៉េចអាក្បាត់កទឿខ្នុតនេះអាសង្ហាហើយកតុយបែកគ្នាអញ្ចឹងហ៎ចាមែ បាទមីងពួកវាវាយគ្នាយប់ឡើងរំពងហ៎ ហើយអញថាទៀតទៀតមែនអាកាចាស់មើលកូនអាកាចាស់អីខ្ញុំបដៅវាមិនចេះស្ដាប់ទេ អើយគិតទៅអាពីរនាក់ហ្នឹងមិនដឹងធ្វើម៉េចបានឲ្យវាឈប់ឆ្លោះគ្នា ពុកម៉ែអឺពួកឯងមកដានចៃ អាសង្ហាកតុយក្រែងមុនហ្នឹងពួកឯងវាយគ្នាអី វាយគ្នាមកពីណាពួកអញត្រូវគ្នាឡើងល្អកល្អិត ម៉ែណាក្បាត់កូនមីងឆ្លោះគ្នាតាំងពីកាលមើលវាល្អកល្អឿនគ្នា មីងតែមុនហ្នឹងខ្ញុំឃើញពួកវាឆ្លោះគ្នាតើបងជឿសួរកទៅនឹងខ្នោតដែរ បានណាក្បាត់កូនអញត្រូវគ្នាឡើងល្អកលឿនកុំមកចោលកូនអញទៅទៅឆាប់ចែមផ្ទះអញ បាទតពួកយើង ឯងអាខែហ្នឹងកូនយើងសន្យាថានឹងរៀនឲ្យជាប់លេខ1ដឹងបានអត់ទេ អើមែនតាឯងបើរៀនជាប់លេខ1មែនណាខ្ញុំនេះអងាប់ហើយ ពុកម៉ែពួកខ្ញុំមកវិញហើយ អើមិនដែរកូនខែហ្នឹងរៀនជាប់លេខប្រមាណ ខ្ញុំជាប់លេខ1 ហើយចុះមីអូនណោះ ខ្ញុំជាប់លេខ2 អូកូនពុកសិតតែប៉កែប៉កែអើបើពួកកូនឯងរៀនប៉កែចឹងចង់បានកដោអីប្រាប់ពុកម៉ែមកចាំពុកម៉ែទិញឲ្យ អាបងអាបងឯងចង់បានកដោអីគេ បងនៅអត់តឃើញផងចាំអូនឯងចង់បានកដោអី ខ្ញុំមកឃើញគេចង់បានគីគីខ្ជូតណាខ្ញុំចង់បានគីគី អើបើអូនឯងចង់បានអាគីគីបងក៏ចង់បានអាគីគីដែរពុកម៉ែពួកខ្ញុំចង់បានអាគីគីម្នាក់មួយ អើមិនអីទេកូនបើពុកកូនឯងចង់បានអាគីគីចាំម៉ែនឹងពុកឯងនេះទៅរកឲ្យ អាបងពួកយើងមកអាគីគី មែនអីមីអូន អាបងថ្ងៃនេះយើងមកអាគីគីមកហើយ អឺតែចាំមើលអាគីគីអញដឹងតែស្អាតជាងគីគីមីអូនឯងហើយព្រោះថាបងរៀនចប់លេខ1មីអូនឯងរៀនចប់លេខ2 អាសង្ហាកតុយពុកម៉ែមកវិញហើយ ណែអានេះគីគីអាសង្ហា នេះគីគីបាតុយ អូពុកម៉ែមិនគីគីខ្ញុំស្គមជាងគីគីអាបងចឹង ហឹមដោយសារតាសង្ហានេះរៀនជាប់លេខ1អញ្ចឹងហើយត្រូវបានអាគីគីធាត់ជាអាគីគីកូនឯងអញ្ចឹងហើយតែយ៉ាងណាបានម្នាក់មួយឯតាកូន ម៉ែនឹងកតុយស្គមធាត់ហ្នឹងមិនសំខាន់សំខាន់ឲ្យតកូនឯងចេះមើលថែវា ចាម៉ែខ្ញុំមកនឹងមើលថែអាគីគីអាបងចាំមើលខ្ញុំនឹងមើលថែអាគីគីខ្ញុំឲ្យថត់ជាងអាគីគីមកឯងណា អើមើលមើលទៅបងក៏មើលថាអាគីគីបងដែរនិយាយចឹងមីអូនអាគីគីមីអូនឯងដាក់ឈ្មោះអីគេ អឺគីគីខ្ញុំណាស្រីហើយសុភាពទៀតអញ្ចឹងខ្ញុំដាក់ឈ្មោះវាមីយូអ៊ី បាទគីគីបងវាឈ្មោលហើយវាខ្ជិលទៀតបងដាក់ឈ្មោះវាថាអាជីគី អូជីគីយូអ៊ីអូឈ្មោះឡើងជួនគ្នាហើយឡើងឡើយ តែតាមអូន លូលូនអឺមួយថ្ងៃហ្នឹងដូចបាត់អាថានឹងកតុយតាំងពីពួកវារៀនជាប់លេខ1មកអត់ដែលម្លេងអញសោះអាអឺកតុយអាសង្ហានិយាយដើមតាហើមដល់អាអឺអាគីគីនេះពួកឯងចូលចិត្តចាអាគីគីដែរ អើអញមិនត្រូវចូលចិត្តទេអញស្រឡាញ់វាទៀតអូ អឺអាគីគីអាតុយអត់ស្អាតដូចអាគីគីអាសង្ហាសោះអា អាក្បាត់គីគីអញស្អាតជាងគីគីអាបង អត់ជឿទេគីគីអញស្អាតជាងគីគីឯងអត់លឺអាក្បាត់និយាយអីមែនទេអាក្បាត់ អើមែនតើអាគីគីអាសង្ហាឡើងកាម៉ាប់ចំណែកអាគីគីអាតុយឡើងចកម គ្មានទេគីគីអញស្អាតជាងគីគីអាបងហើយប្រុសដូចគ្នាអញកាន់ជាអាបងអញចឹងអី អញបានកាន់ជើងអាសង្ហាឯងអញឃើញមិនអញនិយាយអញ្ចឹង គ្មានទេឯងប្រែគេកាន់ជើងគ្នា កតុយឥឡូវបើជឿទេយើងយកគីគីនេះទៅសួរខ្នុតហើយនឹងកទឿជាមួយវាថាមួយណាស្អាតជាង ចឹងក៏បាន កទឿរវាងគីគីអញនិងគីគីកតុយមួយណាស្អាតជាង អានេះមេអានេះឈ្មោលតែអញអត់ចូលចិត្តឈ្មោលផងអឺគេគេអាតៃស្អាតជាងហើយមើលមើលរាងគេឡើងស្វែដូចតារាម៉ូដែលចឹងបើគីគីឯងវិញឡើងកំម៉ាប់អត់ស្អាតផង ណ៎ខៃអត់បងខ្ញុំថាក្បាត់វាប្រដូចគ្នាកាន់ជើងបងឯងកាន់ជើងបងឯងមែន គ្មានទេកទឿវាស្រីវាកាន់ជើងឯងដូចអាគ្នាហ្នឹងឥឡូវបើចង់ហ្នឹងទៅសួរអ្នកផ្សេងទៀតទៅ ចឹងក៏បានខ្នុតរវាងគីគីអញនិងគីគីអាបងមួយណាស្អាតជាង អានេះឆ្កមអានេះថត់អញអត់ចិត្តឆ្គាំផងអញថាគីគីនេះស្អាតជាង ណកតុយហើយឃើញអត់បងបានតតែពីរហើយបានតែមួយអាគីគីបងស្អាតជាង អាបងឯងសុកលុយខ្នុតអីបានត្រូវពីសរសើរគីគីអាបងឯងហ៎ បងបានសោកលុយខ្នុតទេតែខ្នុតទេវានិយាយការពិតមែនទេខ្នុត មែនតាអញគេតកាប៉ិតឯងមើលឲ្យវាឡើងគួរឲ្យស្រឡាញ់ អាបងទៅឈ្នះខ្ញុំបានពីរនាក់សោះធ្វើខ្លាំងណាស់អញ្ចឹងបើខ្លាំងណាស់មកទៅសួរគេផ្សេងទៀត អាសង្ហាកតុយហើយពួកឯងកាពាកឆ្កែម្ទេសពូលមានការអី គឺខ្ញុំមានរឿងចង់សួរពូ អើចង់សួរអីក៏សួរមក ខ្ញុំសួរតាក់តងពីឆ្កែ តាក់តងពីឆ្កែណាសង្ហាពូមិនមែនពេលសត្វទេហើយឯងមកសួរតាក់តងពីឆ្កែពូស្លាប់មិនកើត ចុះខ្ញុំបានសួរពូពីជំងឺឆ្កែណាខ្ញុំគ្រាន់តែចង់សួរពូថាឆ្កែញ៉ាំមួយនេះនិងឆ្កែកតុយអាមួយនោះមួយណាស្អាតជាង អូសួររឿងហ្នឹងឯងអឺចាំតិចមកចាំពូមើលហឹមពូមើលទៅស្អាតស្មើគ្នាតើ អត់ទេឲ្យយកតែមួយឯង ពូមើលទៅស្អាតស្មើគ្នាមែនតើក្មួយអូឆ្កែកតុយស្អាតជាងណែមើលណែ ខ្ញុំកតុយលេងសុកលុយ ឆ្កែសង្ហាស្អាតជាង អាបងលេងសុកលុយ ស្អាតហើយនេះឆ្កែកតុយស្អាតជាងស្អាតអាសង្ហាស្អាតជាងឆ្កែកតុយស្អាតជាងអូយស្អាតហើយឆ្កែសង្ហាស្អាតជាងឆ្កែកតុយស្អាតជាងឆ្កែសង្ហាស្អាតជាង ណាញ៉ាំមួយចានចានណាកូនឆាប់ធំអាចគីហើយមកដល់ស្អីបើឲ្យចុកស៊ីអញត្រឹមចាស់ឯងញ៉ូអូហើយធ្វើទុកមុខកំសត់ណាណាញឲ្យស៊ីណាណាណាជីគីណាជីគីជីគីណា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 អាបានស៊ីណាណាណា កតុយហើយធ្វើអីឆ្កែហ្នឹងឯង ខ្ញុំលោឆ្កែបងឯងណាប្រើវាឃើញឆ្កែខ្ញុំស៊ីនោះមកបានទៅ យកឯងលួចឆ្កែអញទៅមើលអញចាប់ឆ្កែអញឲ្យខំឆ្កែវាខំឯងខំខំឆ្កែវាខំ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 វាខំវា បងជួយខ្ញុំផងអាបងក៏យកឆ្កែគាត់ខាងឆ្កែខ្ញុំមក អាស្ហាហើយមិនបែរយកឆ្កែឯងមកដេញខំឆ្កែពូនចឹងហ៎ មកពីវាលួចឆ្កែខ្ញុំមុនវាថាឲ្យខ្ញុំឆ្កែខ្ញុំស៊ីដល់ហើយវាអត់ឲ្យទេ កតុយនេះអាស្ហាវានិយាយជាការពិតមែនកអីកូន អត់ទេបងអាបងគាត់និយាយកុហក និយាយកុហកបើពួកឯងមិនជឿមើលនំដៃវាមាននំជាសាសៃ មើលកតុយអឺមាននំមែន នំនេះខ្ញុំទុកឲ្យឆ្កែខ្ញុំយូរអ៊ីស៊ីតាតែឆ្កែបងហ្នឹងមកត្រាំឆ្កែខ្ញុំហើយក៏ភួចឆ្កែគាត់ដេញខាំឆ្កែខ្ញុំទៀត អាស្ហាមិនបែរធ្វើចឹង បងកុំជឿវាវាហ្នឹងឯងអ្នកបលួចឆ្កែខ្ញុំមក អាបងឯងហ្នឹងឯងអ្នកភួចឆ្កែបងឯងដេញខាំឆ្កែខ្ញុំមក មានអូនឯងហ្នឹងឯងមានអូនឯងហ្នឹងអូនឯងហ្នឹង អើយបានហើយមិនបាច់ប្រកែកគ្នាទេរឿងនេះគ្មានផតតាគ្មានសាសីឥឡូវពុកកាត់សេចក្តីឲ្យស្មើគ្នា ស្មើគ្នា អើ បងទឿខ្ញុំជួយសាជីគីយកទៅបោះចោលជាមួយអញចាំអញឲ្យលុយឯងឯងចៃខាងក្បាលឯងចៃខាងកតុយក តើកតៃហើយសាជីគីយកទៅណាណា ខ្ញុំយកវាទៅបោះបបងចោល បោះបងចោលហើយវាធ្វើស្អីហើយមិនអាចយកវាទៅបោះបងចោល វាមិនបានធ្វើអីខ្ញុំតាមចាស់វាធ្វើអីខ្ញុំ ហើយឃើញយកអាជីគីអញទៅបោះបងចោលអញសៃមកយូអ៊ីហើយទៅបោះបងចោលដែរ អាបងកុំថយមកយកអីខ្ញុំថាដាក់វាចុះព្រាមបងបងអាចដាក់វាចុះទេខ្ញុំទម្លាក់ជីគីពីនេះ ទម្លាក់ឆ្កែអញអញទម្លាក់ឆ្កែវាហើយបើចង់ឲ្យអញដាក់ឆ្កែអញចុះឯងដាក់ឆ្កែចុះមុនមក អត់អាបងឲ្យឆ្កែចុះស្មៅ អត់ហើយដាក់មុនមក អាបងដាក់មុនមក ហើយដាក់មុនមក មកដាក់មុនមក ហើយដាក់មុនមក មកដាក់មុនមក អត់អញទម្លាក់ឆ្កែវា នេះគឺឆ្កែ បានហើយជួគ្នាទៅពីរនាក់រៀនដាក់យកឆ្កែចាំដាក់ឆ្កែចុះបងប្អូនមានទៅពីរនាក់អត់ចេះស្រឡាញ់គ្នាចាញ់ឆ្កែផងហើយមើលឆ្កែមើលពីតាមគ្នាឡើងឡើងឯងវិញខំតែគ្នា មកពីមកអូនវាអត់ព្រមចាញ់ខ្ញុំវាជាប្អូនគេបើវាចេះគ្រប់គេជាបងទៅដែរអីហី មកពីអាបងទៅបងគេភ្លេភ្លើ បានហើយតែតែពីរនាក់ហ្នឹងលើកនេះអញនិយាយមែនតាណាជួគ្នាទៀតអញដឹងចេញពីផ្ទះណា ឈប់ឆ្លោះគ្នាម៉ែ អើបើចាប់ជុកនេះចាប់ដៃគ្នាមួយចាំចាំហើយ ចង់មែនម៉ែ អើ